ខ្ញុំមានរឿងមានរឿងអីនឹងកូនខ្ញុំបានដើរទៅស្រះចិញ្ចឹមត្រីអើហើយវាយ៉ាងម៉េចស្រាប់តែវាយ៉ាងម៉េចពូម្នាក់បានចាប់ខ្ញុំហាអូយបាត់ធរកូនម៉ែរឿងទី1ស្រីរតជាកុមាររងគ្រោះនាងបានរងការឈឺចាប់ដោយសារមនុស្សម្នាក់នាងមិនបានធ្វើអ្វីខុសនោះទេដូច្នេះមិនគួរមានអ្នកណាម្នាក់ស្ដីបន្ទោសឲ្យនាងឡើយនាងកំពុងតែត្រូវការជំនួយអីមានរឿងអីចឹងណាថ្ងៃនេះខ្ញុំបានឃើញរឿងកម្លៃណាពុកអីបានឃើញអីចឹងណាគឺពូម្នាក់ចាប់រំលោភត្រីរស់ណាពុកហ៎អញ្ចឹងឯងនាំពុកទៅកន្លែងនោះរឿងទី2ចន្ទាគឺជាសាក់សីវាបានឃើញបញ្ហាដែលបានកើតឡើងមកលើស្រីរតវាមិនបានធ្វើអ្វីខុសនោះទេវាគ្រាន់តែជាអ្នកឃើញហេតុការណ៍ប៉ុណ្ណោះហើយវាបានប្រាប់ឪពុកវានៅអ្វីដែលវាបានឃើញចន្ទាក៏ត្រូវការជំនួយដែរប្អូនប្អូនកុមារទាំងឡាយប្អូនត្រូវដឹងថានៅពេលដែលប្អូនខ្លាចទៅជាជនរងគ្រោះដោយសារបទល្មើសណាមួយគឺមានន័យថាប្អូនមិនបានធ្វើអ្វីមួយខុសនោះទេប៉ុន្តែមានអ្នកណាម្នាក់ប្រព្រឹត្តអ្វីមួយខុសមកលើប្អូនឬប្អូនខ្លាចទៅជាសាក់សីគឺមានន័យថាប្អូនមិនបានធ្វើអ្វីមួយខុសនោះទេប៉ុន្តែប្អូនបានឃើញផ្ទាល់ភ្នែកឬបានស្ដាប់ឮផ្ទាល់ត្រចៀកពីហេតុការណ៍ណាមួយបងប្អូនទស្សនាខ្សែវីដេអូនេះប្អូននឹងយល់អំពីច្បាប់តាក់ទងនឹងកុមារឬមនុស្សពេញវ័យប្អូនប្អូននឹងជួបមនុស្សមួយចំនួនដូចតទៅទី1មន្ត្រីអនុវត្តច្បាប់ឬមន្ត្រីនគរបាលយុត្តិធម៌ទី2បុគ្គលិកសង្គមកិច្ចទី3មេធាវីការពារក្តីទី4ព្រះរាជអាជ្ញាទី5ចៅក្រមស៊ើបសួរទី6ចៅក្រមជំនុំជម្រះជំរាបសួរលោកសួរបាទជំរាបសួរអ្នកមីងសូមចេញអង្គុយចាអរគុណមនុស្សដំបងដែលប្អូនបានជួបគឺមន្ត្រីអនុវត្តច្បាប់ជានគរបាលប្រុសឬស្រីដែលមកត្រួតពិនិត្យបទល្មើសប្រសិនបើប្អូនជាជនរងគ្រោះឬជាសាក្សីនៃបទល្មើសនគរបាលមានកាតព្វកិច្ចទទួលខុសត្រូវការពីប្អូនពីការគំរាមកំហែងការបំផិតបំភ័យនិងការរំលោភបំពានផ្សេងផ្សេងហើយនគរបាលនឹងចាប់ខ្លួនជនប្រព្រឹត្តបទល្មើសនោះប្អូនត្រូវចាំថាកុមារគ្រប់រូបរួមទាំងប្អូនផងមានសិទ្ធិមាននីឧទាហរណ៍ដូចជាសិទ្ធិមានវត្តមានឪពុកម្ដាយនៅពេលនគរបាលសួរយកចម្លើយនិងសិទ្ធិទទួលជំនួយពីមេធាវីជាដើមនគរបាលមិនត្រូវធ្វើឲ្យប្អូនមានអារម្មណ៍ថាប្អូនធ្វើអ្វីខុសនោះទេអ្នកមីមានរឿងអីបានជាមកដល់ប៉ុននគរបាលចាខ្ញុំសូមមកប្តឹងចុះអ្នកមីចង់ប្រឹងមានបញ្ហាអ្វីមានគេចាប់បំលោកូនស្រីខ្ញុំរឿងនេះបានកើតឡើងតាំងពីពេលណាចាពីព្រឹកមិញនេះបើអញ្ចឹងសុំអ្នកមីងរងចាំខ្ញុំមកផ្លែចាចាចាជំរាបសួរអញ្ចឹងឥឡូវសូមអ្នកទាំងពីរទៅតាមគាត់ចុះគាត់នឹងនាំអ្នកទាំងពីរទៅបន្ទប់សម្ភារចាចាតោះកូនជំរាបជូនប្រសិនបើប្អូនត្រូវបានសាកសួរនៅការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពីអនីតិជនប្អូនគួរថឹកនៅក្នុងបន្ទប់ដាច់ដោយឡែកនិងជាកន្លែងដែលមានភាពងាយស្រួលគ្មានអ្នកដតីណាក្រៅពីនគរបាលបុគ្គលិកសង្គមកិច្ចនិងមេធាវីដឹងថានៅប៉ុស្តិ៍នគរបាលមានរឿងអ្វីកើតឡើងនោះទេ
ដើម្បីដឹងថាតើត្រូវជួយប្អូនរបៀបណាណកោបាលប្រុសឬស្រីនឹងសាសួរប្អូនអំពីរឿងរបស់ប្អូនប្អូនអាចរងចាំដើម្បីឲ្យឪពុកម្ដាយមកជួបឬនិយាយទៅកាន់បុគ្គលិកសង្គមកិច្ចនិងមេធាវីដូច្នេះបើប្អូនរងចាំយូរហើយត្រូវការញ៉ាំទឹកនិងនំចំណីឬត្រូវទៅបន្ទប់ទឹកចូលប្អូនប្រាប់ទៅនគរបាលប្រុសស្រីឲ្យគេជួយប្អូនសូមជើញចូលមីចាអរគុណតើប្អូនមានឈ្មោះអ្វីខ្ញុំឈ្មោះសេរ៉ាត់សប្តាហ៍ថ្ងៃប្អូនមានអាយុប្រហែលហើយខ្ញុំអាយុ11ឆ្នាំតើប្អូនរៀននៅសាលាណាដែរខ្ញុំរៀននៅសាលាប៉ាលីឡាយប្អូនរៀនថ្នាក់ទីប្រហែលហើយខ្ញុំរៀនថ្នាក់ទី6ចុះមុខវិជ្ជាអ្វីដែលប្អូនចូលចិត្តជាងគេខ្ញុំចូលចិត្តមុខវិជ្ជាខ្មែរចុះអ្នកណាជាមិត្តល្អបំផុតរបស់ប្អូននៅក្នុងភូមិស្រីនាងជាមិត្តល្អរបស់ខ្ញុំសប្តាហ៍ថ្ងៃបងក៏មានក្មួយម្នាក់ដែរគេអាយុប្រហែលនឹងប្អូននេះឯងឥឡូវបងចង់សួរប្អូននំម្ដាយរបស់ប្អូនពីហេតុការណ៍ដែលបានកើតមានឡើងកាលប្រឹកមិញនេះតែសូមប្អូនកុំភិតភ័យអីព្រោះប្អូនមិនមែនជាអ្នកធ្វើខុសនោះទេចូលប្អូននិយាយការពិតប្រាប់បងដើម្បីឲ្យបងងាយស្រួលប្រាប់ទៅបុគ្គលិកសង្គមកិច្ចឲ្យគេជួយម្ដាយប្អូននិងប្អូនណាចាជម្រាបសួរលោកបាទជម្រាបសួរលោកពូសូមជើញអញ្ជើញអរគុណតើលោកពូអញ្ជើញមកការិយាល័យប្រចាំការជួយដូនមនុស្សនិងការពារអនិតិជនមានការអ្វីដែរគឺខ្ញុំនាំកូនរបស់ខ្ញុំមកធ្វើជាសាក្សីពីរឿងស្រីរតត្រូវគេចាប់រំលោភអញ្ចឹងសូមលោកពូនិងប្អូនប្រុសទៅកាន់បន្ទប់សម្ភារនិយាយគ្នាជាសង្កាត់សូមជើញបាទអរគុណអេចាណាឯងមកទីនេះធ្វើអីនឹងបាទនេះជារឿងក្តីឯកជនយើងមិនត្រូវនិយាយរឿងនេះជាមួយអ្នកណាម្នាក់នោះទេតើប្អូនឈ្មោះអ្វីដែរខ្ញុំមានឈ្មោះចាណាអាយុប៉ុន្មានហើយអាយុ15ឆ្នាំរៀនថ្នាក់ទីប៉ុន្មានរៀនថ្នាក់ទី10រៀននៅសាលាណារៀននៅសាលាអនុវិទ្យាល័យអូជ្រៅហើយសប្តាហ៍ថ្ងៃនេះមិត្តណាដែលជាមិត្តសាសនារបស់ប្អូនបាទគឺសុផលជាមិត្តល្អរបស់ខ្ញុំឥឡូវចូលដល់ការងារដែលបងត្រូវសួរប្អូនហើយបាទហេតុអីបានជាប្អូននេះប្រឹងធ្វើជាសាក្សីឲ្យស្រីរតបាទពីព្រោះខ្ញុំគិតថាមិនគួរឲ្យអ្នកប្រព្រឹត្តអំពើមិនគប្បីលើស្រីរតរួចខ្លួននោះទេចុះមានអារម្មណ៍យ៉ាងម៉េចដែរខ្លួនឯងនឹងខ្ញុំមានអារម្មណ៍ពិតភ័យដែរអូមិនអីទេសូមប្អូនក៏មានការបារម្ភភ័យខ្លាចអ្វីឡើយបងនឹងការពារសុខភាពប្អូននិងគ្រួសារប្អូនឲ្យបានល្អប្អូនគ្មានបញ្ហាអ្វីទេហើយប្អូនមិនបានធ្វើខុសឯណាសូមប្អូនប្រាប់ពីការពិតនៅអ្វីដែលប្អូនបានឃើញដើម្បីឲ្យបងនេះកត់កំណត់ហេតុនិងកំណត់មុខសញ្ញាចាប់ជនល្មើសពេលដែលខ្ញុំបើកទីស្រះចិញ្ចឹមត្រីស្រាប់តែបានឃើញមនុស្សបន្ទាប់ដែលប្អូនត្រូវជួបនោះគឺបុគ្គលិកសង្គមកិច្ចអាចជាបរិសុទ្ធឬស្ត្រីបុគ្គលិកសង្គមកិច្ចជាអ្នកជួយដល់ជនរងគ្រោះនិងជនងាយរងគ្រោះដូចជាកុមារត្រូវគេកេងប្រវ័ញ្ចនិងរំលោភបំពានផ្លូវភេទកុមារអនាថាមនុស្សចាស់ជរាជនពិការជាដើមបុគ្គលិកសង្គមកិច្ចនឹងជួយប្អូននៅគ្រប់ដំណាក់កាលតាំងពីប្អូននៅកន្លែងនគរបាលតុលាការនៅមណ្ឌលអប់រំឬនៅផ្ទះគេនឹងមកជួបប្អូនក្នុងករណីដែលប្អូនជាជនរងគ្រោះដោយសារបទល្មើសឬជាសាក្សីដោយសារបទល្មើសនោះបុគ្គលិកសង្គមកិច្ចនឹងសាកសួរប្អូនជាច្រើនសំណួរនិងនិយាយទៅកាន់ឪពុកម្ដាយរបស់ប្អូនផងដែរដើម្បីដោះស្រាយឲ្យសមស្របទៅនឹងច្បាប់តាក់ទងនឹងកិច្ចការយុត្តិធម៌អនិច្ចជននៅពេលដែលនគរបាលឬបុគ្គលិកសង្គមកិច្ចសាកសួរចម្លើយប្អូនប្អូនត្រូវឆ្លើយប្រាប់ឲ្យត្រង់ព្រោះគាត់នឹងប្រើប្រាស់ព័ត៌មាននោះដើម្បីធ្វើរបាយការណ៍ជូនតុលាការ
ព័ត៌មានទាំងអស់នៅក្នុងរបាយការណ៍របស់មន្ត្រីសង្គមកិច្ចនឹងជួយដល់តុលាការក្នុងការសម្រេចរឿងក្តីរបស់ប្អូនឲ្យបានល្អបំផុតប្រសិនបើប្អូនជាជនរងគ្រោះដោយសារបទល្មើសបុគ្គលិកសង្គមកិច្ចអាចនាំប្អូនទៅជួបគ្រូពេទ្យដើម្បីធ្វើការពិនិត្យក្រែងប្អូនត្រូវបានគេធ្វើឲ្យរងការឈឺចាប់ដោយប្រការណាមួយម្យ៉ាងទៀតបើប្អូនគ្មានកន្លែងស្នាក់អាស្រ័យបុគ្គលិកសង្គមកិច្ចនឹងតាក់ទងរកកន្លែងមួយឲ្យប្អូនស្នាក់អាស្រ័យដោយសុវត្ថិភាពក្នុងនោះបើប្អូនត្រូវការឲ្យគេជួយស្វែងរកឪពុកម្ដាយឬសាច់ញាតិឬអ្នកអាណាព្យាបាលបុគ្គលិកសង្គមកិច្ចអាចជួយប្អូនបានសួរអ្នកគ្រូប៉ែនចាស់ជំរាបសួរចាស់មកនេះមានកាយដែរបងចាស់អ្នកគ្រូខ្ញុំយកកូនខ្ញុំមកពិនិត្យសុខភាពអញ្ជើញអ្នកទាំងអស់គ្នាចូលទៅក្នុងបន្ទប់ពិនិត្យចាប្រសិនបងប្អូនជាជនរងគ្រោះដោយសារបាត់ល្មើសបងប្អូនអាចទៅជួបគ្រូប៉ែនដើម្បីឲ្យគាត់ជួយបងប្អូនបុគ្គលិកសង្គមកិច្ចនិងឪពុកម្ដាយឬសាច់ញាតិឬអ្នកអាណាព្យាបាលដែលជាមនុស្សពេញវ័យនឹងទៅជាមួយប្អូនហើយប្អូនមិនត្រូវខ្លាចនោះទេគ្រូពេទ្យដែលប្អូនបានជួបគាត់យកចិត្តទុកដាក់លើកុមារកុមារគ្រប់ពេលហើយគាត់នឹងប្រុងប្រយ័ត្នបំផុតក្នុងអំឡុងពេលធ្វើការពិនិត្យរូបប្អូនប្អូនត្រូវចាំថាប្អូនមានសិទ្ធិបញ្ចេញមតិប្រសិនបើប្អូនចង់ឲ្យឪពុកម្ដាយឬសាច់ញាតិឬអ្នកណាមួយស្ថិតនៅជាមួយប្អូនក្នុងពេលគ្រូពេទ្យធ្វើការពិនិត្យបើប្អូនយល់ថាវាកាន់តែពិបាកនោះចូលប្អូនប្រាប់ទៅបុគ្គលិកសង្គមកិច្ចឬគ្រូពេទ្យភ្លាមប្អូនមិនត្រូវមានការភ័យខ្លាចនោះទេប្អូនត្រូវយល់ថាវាសំខាន់ណាស់ក្នុងការទទួលជំនួយពីគ្រូពេទ្យឬគិលានុបដ្ឋាយិកាក្រោយពេលប្អូនទទួលរងការឈឺចាប់បុគ្គលិកសង្គមកិច្ចឬគ្រូពេទ្យនឹងពន្យល់ដល់ប្អូនមីងនឹងធ្វើការពិនិត្យឲ្យសិរីហត់ដើម្បីឲ្យដឹងថាក្មួយមានបញ្ហាខ្លះហើយនឹងត្រូវព្យាបាលអីខ្លះមីងមិនធ្វើឲ្យក្មួយឈឺចាប់ទេព្រោះអីមីងមានបទពិសោធន៍ច្រើនណាស់ជាមួយកុមារតូចតូចដូចជាសីរ័តអញ្ចឹងសីរ័តតើក្មួយចង់ឲ្យម្ដាយក្មួយនិងបុគ្គលិកសង្គមកិច្ចនៅជាមួយក្មួយដែរទេខ្ញុំសូមឲ្យតែម្ដាយខ្ញុំនៅជាមួយខ្ញុំបានហើយអ្នកមីងបុគ្គលិកសង្គមកិច្ចគាត់ល្អជាមួយខ្ញុំណាស់តែខ្ញុំមិនស្គាល់គាត់នោះទេហើយខ្ញុំដូចជាអៀនគាត់ណាស់អត់អីទេស្រីរតមីងយល់ប្រសិនបើក្មួយនឹងម្ដាយក្មួយមានសំណួរឬបញ្ហាអ្វីមួយសួរមកមីងមីងរងចាំនៅខាងក្រៅយល់ព្រមចាមនុស្សដែលប្អូនត្រូវជួបបន្ទាប់មកទៀតនោះគឺមេធាវីមេធាវីអាចជាបុរសឬស្ត្រីបងឈ្មោះភីវីជាមេធាវីការពារក្តីមកជួបប្អូនបងមានតួនាទីការពារផលប្រយោជន៍របស់ប្អូនស៊ើបអង្កេតរឿងក្តីរបស់ប្អូននិងស្វែងយល់គ្រប់អ្វីៗដែលទាក់ទិនទៅនឹងបទចោទប្រកាន់បងនឹងចូលរួមចំណែកធ្វើឲ្យមានការដាក់ទោសដល់ជនល្មើសដើម្បីកុំឲ្យថ្ងៃក្រោយជំនួសដល់ធ្វើបាបគេតទៅទៀតអ្នកប្អូនស្រីគឺជាក្មេងស្រីម្នាក់ដ៏ល្អហើយឆ្លាតទៀតផងក្នុងពេលនេះបងសុំសួរសំណួរទៅប្អូនខ្លះខ្លះដែលតេតិនទៅនឹងរឿងរ៉ាវដែលកើតមានឡើងចំពោះប្អូនតែសូមប្អូនក៏មានការភ័យខ្លាចព្រោះវាគ្មានបញ្ហាអ្វីនោះទេហើយក៏គ្មានអ្នកណាម្នាក់ហ៊ានស្ដីបន្ទោសប្អូនដែរសូមប្អូនឆ្លើយប្រាប់បងពីការពិតឲ្យបងបានដឹងយល់ច្បាស់ដើម្បីងាយស្រួលក្នុងការការពារក្តីរបស់ប្អូនណានៅព្រឹកថ្ងៃនោះខ្ញុំបានដើរទៅស្រះចិញ្ចឹមត្រីស្លាប់តែមនុស្សដែលប្អូននឹងជួបបន្ទាប់មកទៀតគឺព្រះរាជអញ្ញាព្រះរាជអញ្ញាអាចជាបុរសឬស្ត្រីព្រះរាជអញ្ញាធ្វើការជាមួយតុលាការនៅក្នុងរឿងក្តីព្រហ្មទណ្ឌការងាររបស់ព្រះរាជអាជ្ញាគឺស៊ើបអង្កេតរឿងក្តីនិងធ្វើការចាប់ប្រកាន់ជនណាម្នាក់អំពីបទល្មើសដែលជននោះបានប្រព្រឹត្ត
ប្រសិនបងប្អូនជាសាក់សីចំពោះបទល្មើសនោះការងាររបស់ព្រះរាជអាជ្ញាគឺធ្វើការសាកសួរបងប្អូនដើម្បីបានយល់ពីអ្វីដែលបងប្អូនបានឃើញបានឮឬបានដឹងអំពីហេតុការណ៍ជាក់លាក់ពាក់ព័ន្ធទៅនឹងបទល្មើសនោះខ្ញុំឈ្មោះជីវ័នជាព្រះរាជអាជ្ញាសូមក្មួយក៏មានការភ័យខ្លាចព្រោះក្មួយមិនបានធ្វើអ្វីខុសនោះទេហើយក៏មិនមានជាបញ្ហាអ្វីនោះដែរសូមក្មួយឆ្លើយប្រាប់ពីការពិតដល់ខ្ញុំដើម្បីងាយស្រួលខ្ញុំធ្វើការជួយក្មួយមនុស្សដែលប្អូនត្រូវជួបបន្ទាប់មកទៀតគឺចៅក្រមស៊ើបសួរប្អូននឹងជួបចៅក្រមពីរប្រភេទទី1ហៅថាចៅក្រមស៊ើបសួរនិងទី2គឺចៅក្រមជំនុំជម្រះឬប្រធានសាវនាការចៅក្រមទាំងពីរនេះមិនមែនជាមនុស្សតែមួយទេមុខងារចៅក្រមស៊ើបសួរគឺពិនិត្យមើលសំណុំរឿងរបស់ប្អូនយ៉ាងជិតដិតនិងសម្រេចថាតើត្រូវចាត់ការរឿងក្តីដោយរបៀបណាប្រសិនបើប្អូនជាកុមាររងគ្រោះចៅក្រមស៊ើបសួរនិងពិនិត្យមើលរឿងក្តីរបស់ប្អូនដើម្បីសម្រេចថាតើប្អូនបានរងនៅការឈឺចាប់ដោយដែលប្អូននិយាយដែរឬទេនិងស្វែងរកថាតើអ្នកណាដែលធ្វើឲ្យប្អូនឈឺចាប់នោះចៅក្រមស៊ើបសួរនិងធ្វើការយ៉ាងជិតស្និទ្ធជាមួយនគរបាលនិងព្រះរាជអាជ្ញាប្រសិនបើរកឃើញថាមានភស្តុតាងគ្រប់គ្រាន់ចៅក្រមស៊ើបសួរនិងបញ្ជូនរឿងក្តីរបស់ប្អូនទៅកាន់ចៅក្រមជំនុំជម្រះសូមក្មួយក៏មានការភ័យខ្លាចព្រោះក្មួយមិនបានធ្វើអីខុសនោះទេក្មួយគ្រាន់តែរងចាំឆ្លើយនៅសំណួរដែលពូសួរក្មួយតែប៉ុណ្ណោះតើក្មួយឈ្មោះអីខ្ញុំឈ្មោះសេរីរតឆ្នាំនេះក្មួយអាយុប្រមាណហើយខ្ញុំអាយុ11ឆ្នាំ11ឆ្នាំឥឡូវនេះសូមក្មួយនិយាយអំពីហេតុការណ៍ដែលបានកើតឡើងនៅថ្ងៃនោះប្រាប់ពូមើលតើអ្នកណាជាអ្នកចាប់ក្មួយនៅព្រឹកថ្ងៃនោះខ្ញុំបានដើរទៅស្រះចិញ្ចឹមត្រីស្រាប់តែចូលក្មួយបន្ធូរអារម្មណ៍កុំរន្ធត់ចិត្តត្រូវនិយាយមួយមួយពីហេតុការណ៍ដែលបានកើតឡើងកុំបង្ខំនៅពេលដែលក្មួយដើរទៅដល់ស្រះចិញ្ចឹមត្រីតើមានហេតុការណ៍អីកើតឡើងទៅនៅព្រឹកថ្ងៃនោះខ្ញុំបានដើរទៅស្រះចិញ្ចឹមត្រីស្រាប់តែពេលនោះពូចនដែលជាកំកយបាយត្រីបានចាប់ខ្ញុំរំលងអរគុណដែលក្មួយបានឆ្លើយប្រាប់ការពិតដល់ពូនឹងសើបអង្កេតឲ្យបានច្បាស់លាស់